ស្លាត់ថ្មាតមួយគូបង្ហាញខ្លួននៅដែនចម្រោះសត្វព្រៃលំផាត់ស្លាត់ថ្មាតភ្លើងឬស្លាត់ថ្មាតមួយគូត្រូវបានគេប្រទះឃើញនៅក្នុងភូមិសាស្ត្រភូមិស្រែជ្រៃនៃដែនចម្រោះសត្វព្រៃលំផាត់នេះបើតាមការបញ្ជាក់របស់អង្គការជីវិតធម្មជាតិនៅកម្ពុជាកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2024កន្លងទៅអង្គការនេះបានអះអាងថាការបង្ហាញខ្លួនសត្វថ្មាតដ៏ស្រស់ស្អាតមួយគូនេះបានលើកទឹកចិត្តជាខ្លាំងដល់ក្រុមការងារអភិរក្សខណៈដែលសត្វនេះគឺជាបក្សីកម្រមួយប្រភេទអង្គការនេះបានបន្ថែមថាតាមលទ្ធផលជំនឿឆ្នាំ2023កម្ពុជាមានវត្តមានថ្មាត3ប្រភេទគឺថ្មាតផេះថ្មាតថ្នោតនិងថ្មាតភ្លើងសរុបចំនួន132ក្បាលសត្វថ្មាតភ្លើងមានចំនួនតិចជាងគេពោលគឺក្នុងចំណោម132ក្បាលគឺមានសត្វថ្មាតភ្លើងតែ14ក្បាលតែប៉ុណ្ណោះហេតុនេះការកត់ត្រាបានសត្វថ្មាតភ្លើងចំនួន2ក្បាលក្នុងដែនចម្រោកសត្វព្រៃលំផាត់នេះគឺមានសារៈសំខាន់ណាស់និងជាសញ្ញានៃសេចក្តីសង្ឃឹមរបស់ក្រុមការងារអភិរក្សថ្មាតភ្លើងជាបក្សីមួយប្រភេទមានដងខ្លួនពណ៌ខ្មៅក្បាលត្រងោលនិងជើងក្រហមភ្លឺមានរោមពណ៌សនិងមានឆ្នូតសតាមបណ្ដោយកណ្ដាលស្លាប់បក្សីប្រភេទនេះជាទូទៅរស់នៅតំបន់ព្រៃលំហព្រៃរបស់ហើយស៊ីសាក់សពសត្វជាអាហារថ្មាត់ភ្លើងច្រើនបង្ហាញខ្លួននៅក្នុងភូមិសាស្ត្រខេត្ត4គឺខេត្តព្រះវិហារខេត្តស្ទឹងត្រែងខេត្តមណ្ឌលគិរីនិងខេត្តរតនគិរីហើយវាច្រើនបន្តពូជចាប់ពីខែតុលាដល់ខែមេសាថ្មាត់ភ្លើងក៏ជាបក្សីដែលមានភាពឆ្លាតវៃហើយពពួកសត្វថ្មាតឯទៀតពុំសូវហ៊ានប្រឈមតទល់នឹងវាឡើយរីឯពេលវាស៊ីចំណីក៏វាពុំដែលចុះមកដណ្ដើមគេស៊ីពីគ្រាដំបងដែរវាច្រើនតែទុកពេលឲ្យថ្មាតផ្សេងៗទៀតស៊ីមួយសន្ទុះសិនទើបវាចុះមកស៊ីតាមក្រោយសត្វបក្សីប្រភេទនេះអាចមានទម្ងន់ចន្លោះពី 3.50 គីឡូក្រាមដល់ 6.30 គីឡូក្រាមវាមានបណ្ដោយដងខ្លួនប្រមាណ0.76ម៉ែត្រដល់0.86ម៉ែត្រនិងមានប្រវែងពីចុងស្លាបម្ខាងដល់ចុងស្លាបម្ខាងទៀត2ម៉ែត្រដល់2.60ម៉ែត្រនៅពេលវាលាសន្ធឹងស្លាបហើរនិងមានកម្ពស់របស់វាប្រមាណជា0.60ម៉ែត្រទៅ0.70ម៉ែត្រប៉ុណ្ណោះ Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia